បាទសួស្តីអ្នកនាងថ្ងៃនេះយើងនឹងធ្វើវីដេអូប្លុកថ្មីមួយទៀតទាក់ទងនឹងការថតរថយន្តជាមួយនឹងក្រុមហ៊ុន Toyota ហើយអ្វីដែលពិសេសសម្រាប់ថ្ងៃនេះគឺយើងមាន model ដ៏ស្រស់ស្អាតជាមួយនឹងជាងថត Wait a minute. Who are you? A few moments later. Ok អ្នកទាំងអស់គ្នាឥឡូវនេះយើងបានធ្វើដំណើរមកទីតាំងទី2គឺនៅក្នុង Pub Street ហើយទីតាំងនេះគឺអំណោយផលសម្រាប់ថតរថយន្ត Vigo អញចឹង បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវនេះយើងធ្វើដំណើរមកដល់ទីតាំងទី3នៅក្នុង Black Hole នៅក្នុងខេត្តសៀមរាបថ្ងៃនេះយើងបន្តជាមួយនឹងថតរថយន្ត Vigo នៅក្រោយខ្នងនេះគឺជា Vigo ហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច ដល់ពេលល្ងាចគឺម៉ោង 4 កន្លះហើយថ្ងៃនេះយើងថតឡានមួយថ្ងៃពេញតែម្ដងហើយឥឡូវយើងមកដល់ទីតាំងថ្មីទីតាំងទី3 Bro, what are you talking about, man? បន្ទាប់ពី Black Hole ហើយកន្លែងនេះគឺជាអគារសថាគារដែលគេអត់ទាន់ថតទេអញ្ចឹងថ្ងៃនេះយើងមាន Fortuner យ៉ារី Cross ហើយថតជាមួយនឹងខ្ញុំបាទធីរិតហើយថ្ងៃនេះយើងថតវីដេអូតែយ៉ារី Cross ទេអញ្ចឹង Fortuner យើងថតរូបអញ្ចឹងចង់ដឹងសកម្មភាព behind the scene របស់ពួកយើងយ៉ាងណាតាមដានវីដេអូជាមួយខ្ញុំទាំងអស់គ្នា